សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆានែលម៉ារីស៊ីអិលដោយតទៅទឹកចិត្តបងស្រីសវត្តីធារកាជូនប្អូនប្រុសមកប្រឡងបាក់ដុំឋានៈគ្មានវត្តមានឪពុកម្ដាយរំជួលចិត្តរឿងនេះពេកធារកាពលពាក្យថាឆ្នាំនេះមិនដូចឆ្នាំមុនប្រយើងនេះប្រឹកថ្ងៃទី5ខែធ្នូឆ្នាំ2022ជាថ្ងៃទី1នៃការដំណើរការសំមេវិជ្ជាសារប្រឡងសញ្ញាបត្រមជ្ឈិមសិក្សាទុតិយភូមិមានភាពស្ងប់ស្ងាត់និងសណ្ដាប់ធ្នាប់រួចពីព្រីបរ
ព្រឹកថ្ងៃទី1នៃដំណើរការសំណេរពីម៉ោង 7:30 នាទីដល់ម៉ោង 8:30 នាទីគឺមុខវិជ្ជាប្រវត្តិវិទ្យាសម្រាប់ថ្នាក់វិទ្យាសាស្ត្រនិងមុខវិជ្ជាផែនដីនិងបរិស្ថានវិទ្យាសម្រាប់ថ្នាក់វិទ្យាសាស្ត្រសង្គមក្រសួងអប់រំយុវជននិងកីឡាសូមអំពាវនាវដល់បេក្ខជនទាំងអស់ត្រូវគោរពបទបញ្ញត្តិនៃការប្រឡងឲ្យបានល្អប្រសើរជាពិសេសមិនត្រូវលាក់ទុកជាប់ខ្លួននៅឧបករណ៍អេឡិចត្រូនិកគ្រប់ប្រភេទចូលក្នុងមិនដូចប្រឡងឬបន្ទប់ប្រឡងជាដាច់ខាតករណីរកឃើញថាបានប្រព្រឹត្តផ្ទុយពីបទបញ្ញត្តិនិងកម្រិតវិន័យបេក្ខជននឹងត្រូវបានកំណត់ឲ្យធ្លាក់ដោយស្វ័យប្រវត្តិឆ្លៀតក្នុងឱកាសនោះគេឃើញសវត្តីធារិកាដើរតួជាឪពុកម្ដាយនាំប្អូនប្រុសបង្កើតទៅប្រឡងទាំងទឹកមុខរីករាយព្រមទាំងពោលពាក្យមួយឃ្លាជាភាសាអង់គ្លេសថា Love you Dodo ហើយម្សិលមិញនេះធារិកាក៏រំជួលចិត្តផងដែរថាអ្នកគ្មានវត្តមានប៉ាម៉ាដោយពោលពាក្យថាមុនពេលប្រឡងទុតិយភូមិនៃថ្ងៃស្អែកប្អូនប្រុសឆ្លៀតធ្វើអង្គរៈជូនបងស្រីមកច្រៀងសិនឆ្នាំនេះមិនដូចឆ្នាំមុនព្រោះយើងមិនមានប៉ាម៉ាងើបពីប្រលឹមជូនដំណើរនិងលើកទឹកចិត្តដូចមុនទេតែសូមឲ្យដូដូប្រឹងតស៊ូប្រឡងឲ្យជាប់ដើម្បីឲ្យលោកទាំងពីរសប្បាយចិត្តជីវិតបែបនេះវាហាក់បីដូចជាទឹករលកមែនតែកុំឲ្យរលកមកប៉ះយើងឲ្យដួលតាមទឹកសូមជូនពរប្អូនប្រុសជោគជ័យក្នុងការប្រឡងសញ្ញាបត្រទុតិយភូមិនេះឲ្យបានលទ្ធផលជោគជ័យរួមទាំងប្អូនប្អូនសិស្សានុសិស្សទាំងអស់ត្រូវតស៊ូប្រឹងប្រែងកុំភ័យនិងកុំស្លុតពេលប្រឡងស៊ូស៊ូទី4ខែ12ឆ្នាំ2022សវត្តីធារិកាគូបញ្ជាក់ឡើងវិញបន្តិចផងដែរថាការពីរសៀលម៉ោង3នាថ្ងៃទី17ខែឧសភាឆ្នាំ2022ឪពុករបស់តារាចម្រៀងសវត្តីធារិកាបានលាចាកលោកនេះបាត់ទៅហើយក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ក្រឡាប់ឡានធ្លាក់ចូលទឹកប្រឡាយនៅស្រុកឆែបខេត្តព្រះវិហារដោយត្រឹមតែ5នាទីសោះអ្នកទាំងពីរបានបាត់បង់ជីវិតភ្លាមៗនៅនឹងកន្លែងកើតហេតុ